បាទអូខេសួស្តីអ្នកនរគ្នាឥឡូវគឺយើងវល់ត្រឡប់មកវិញជាមួយខ្ញុំបាទវិចប្រងថ្ងៃនេះគឺយើងនឹងមកដាក់មិត្តហ្វូន Comedy League នៅក្នុងប៉ែ2007របស់យើងអញ្ចឹងគឺខ្ញុំរៀងខកខានរយៈពេល2ថ្ងៃខ្ញុំសន្យាមួយអ្នកនរគ្នាថា2ថ្ងៃប៉ុន្តែរយៈពេលដល់ថ្ងៃនេះគឺដល់ថ្ងៃ5ថ្ងៃហើយអញ្ចឹងគឺវាយូរហើយខ្ញុំមានសំណងខ្លះតិចតួចនៅក្នុងផាច់ហ្នឹងអញ្ចឹងគឺមុនវងគឺយើងធ្វើការតម្លើងវាសិនដោយមុនវងយើងអត់ខ្ញុំនឹងដាក់ឲ្យអ្នកទាំងអស់គ្នាដោនឡូតនៅ file មួយនេះហើយតោះមកយើងត្រូវមានហ្គេមបាល់ទាត់ដែលអាចលេងបានហ្គេមហ្នឹងហ្គេមមួយហ្នឹងហ្គេម2007ដែលអាចលេងបានហើយទីមួយគឺយើងត្រូវការលុប file ក្នុង folder download ចោលទាំងអស់លុបចោលមកលុបអា folder នឹងចោលមកបើសិនជាអត់មានអា folder នឹងទេគឺយើងត្រូវបង្កើត folder មួយបង្កើត folder មួយមកយូរមកហើយយើងទៅ save រាយមកណ៎នេះ save download ចឹងមកតមកគឺទៅឲ្យវាទេស្អាតចឹងមកតែប៉ុណ្្នឹងបានហើយចាំគឺមុនដងគឺអ្នកអស់ហេតុត្រូវការ extract file មួយហ្នឹងយក extract វាមកអូខេឥឡូវវាបាន complete ហើយចាំគឺវានៅក្នុង folder មួយនេះហើយយើងចុចចូលវាមកអូខេចុំមកចឹងចូលវាមកគឺយើងចូល folder CK folder មុនគេចូលមកគឺយើងត្រូវការ copy នៅ file ទាំងអស់ហ្នឹងfile ក្នុង folder download ហ្នឹងមុនគេយើង copy ក្បាលយើងកាត់ក្បាលតែខ្ញុំកាត់ទៅវារៀងលឿនអញ្ចឹងទៅយើងកាត់ទៅកុំឲ្យនៅសល់ file ចាស់បើទៅយើងសល់ file RAM មួយហើយអញ្ចឹងខ្ញុំកាត់ហ្មងទៅកាត់ហើយខ្ញុំខ្វែងវាចោលតោះមកខ្ញុំចូល folder ខ្ញុំចូលប៉ែរបស់ខ្ញុំមកសារទៀតហើយយើងផែវានៅក្នុងហ្នឹងទៅសាយរបស់ផារ៉ាមួយហ្នឹងគឺតា 2.68G ទេប៉ុន្តែដល់ពេលដែលអ្នកទាំងអស់គ្នា extract ចេញមកគឺវាចេញរហូតដល់ 5G ខ្ញុំមិនដឹងថាផារ៉ាហ្នឹងគឺវាចេះធ្វើយ៉ាងម៉េចទេបាន file វារួមដល់ 2G វាអត់ដឹងហើយខ្ញុំបានលុប file មួយចំនួនដែលវាអត់ប្រយោជន៍ហ្នឹងលុបចោលខ្លះដើម្បីឲ្យអ្នកទាំងអស់គ្នាស្រួល download អញ្ចឹងគឺវាចិត្តពេញហើយអូខេឥឡូវគឺបានរួចរាល់ហើយអញ្ចឹងគឺមុនតប៉ុណ្្នឹងគឺបានហើយបន្តមកជាគឺយើងត្រូវការ copy នៅoption file copy នៅ option file ហ្នឹងយើង copy អាហ្នឹងមកនេះ copy edit ហ្នឹងមកចូលទៅដាក់នៅក្នុង document economy raw ចឹងមកនេះចឹងមក copy ដាក់ពុបនៅហ្នឹងមកហ្នឹងនឹងតែប៉ុណ្្នឹងគឺបានហើយហើយបន្តមកយើងធ្វើការ generate CSV file នេះជំរើសទី3របស់ខ្ញុំអូខេហើយយើងគឺយើងត្រូវការបើកអានេះRun as administrator បើសិនជាអ្នកនរអគ្នាចង់ add CPK file ផ្សេងទៀតគឺអ្នកអស់ចាំបាច់ត្រូវការ add អាហ្នឹងហើយបើសិនជាមិនចាំបាច់ត្រូវការ add
CPK file ថ្មីថ្មីទៀតទេយើងមិនបាច់លេងបាននឹងទេក៏យើងអាចលេងបានដូចគ្នាហើយអញ្ចឹងខ្ញុំនឹងណែនាំឲ្យអ្នកនរគ្នាអឺឈប់ណែនាំអ្នកនរគ្នាអឺធ្វើវាដើម្បីឲ្យយើងងាយស្រួលក្នុងការឈប់អានេះនៅក្នុងនេះដល់ហើយយើងមិនអោយខ្ញុំឈប់ផាតវាចាញ់មកទេតមកយើងចូល folder download ហ្នឹងមក select លើ folder download មកអញ្ចឹងគឺវានឹងចេញ CPK file បែបនេះហើយឈប់មួយទៀតហើយតាមពេលវា auto ឲ្យតែបើសិនខ្ញុំបើសិនយើងចង់រកវាក៏រកបានដែរគឺយើងចុច folder ផ្សាយទៀតហើយវាអាហ្នឹងវានៅក្នុង folder download ចុច select លើ dpfile.bin ហ្នឹងមកហើយចុច node dlc តមកយើងធ្វើការ generate វាដោយអ្នកអរគុណធ្វើការចិនរតតាមខ្ញុំពីអឺឈប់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 អឺយើងចិនរនេះមួយសិនបាទអូខេ press as star adb adb of right ena ជ័យ score ហើយ update ចឹងមកតោះមកយើងដាក់លេខ file ហ្នឹងមកនេះប៉ុណ្្នឹងបានហើយហើយឧទាហរណ៍បើសិនជាអ្នកអង្គឯងចង់ add CPK file ផ្សេងផ្សេងទៀតចូលក្នុងហ្នឹងគឺយើងអត់ចាំបាច់ពិបាកទេទេព្រោះយើងធ្វើអញ្ចឹងគឺមិនងងបើសិនអ្នកអង្គឯងចង់ add អញ្ចឹងអឺមិនងងគឺវាមានអូខេវាមាននៅអញ្ចឹងអូដូចអឺដូចអាហ្នឹងអញ្ចឹងបើសិនជាអ្នកអង្គចង់ add វាចូលនៅក្នុង game មួយហ្នឹងគឺអ្នកនរអង្គាចង់អេតក្រៅណាអាហ្នឹងចំពោះអ្នកនរអង្គាដែលមាន CQ file ផ្សេងទេបើសិនជាអ្នកអត់មានគឺយើងប៉ុណ្្នឹងគឺលេខបានហើយខ្ញុំឧទាហរណ៍ចំពោះតែអ្នកណាដែលមាន CQ file ផ្សេងទៀតដែលចង់អេតចូលអូខេអានឹងយើងឧទាហរណ៍ក្រៅទេអញ្ចឹងគឺយើង run as administrator ម្សិលមិញមកតោះមកគឺយើង select លើអានឹងដាក់ខាងក្រោមនឹងមកគឺបានហើយគឺយើងអាច add CPK file ផ្សេងគ្នាទៀតបានហើយអញ្ចឹងអានឹងគឺ ok ហើយគឺយើងអាចលេងបានហើយតោះមកគឺយើងធ្វើការបើកមកបើកយូរមែនអូច្រឡំអស់ file មិញចូលក្នុងបាទអូខេវាវាចេញបែបនេះអូខេចាំគឺខ្ញុំនឹងបង្ហាញផាច់ឲ្យខ្ញុំបានធ្វើនឹងទាំងប្រមាណហ្មងខ្ញុំនឹងបង្ហាញមួយមួយទី1គឺខ្ញុំបង្ហាញក្រុមដែលខ្ញុំបានធ្វើគឺនេះ smartphone league នេះគឺវាមានអាស៊ីអឺរ៉ុប National Defense ភ្នំពេញ Ground បង្កេត Naga World ស្វាយរៀងអឺ Police Commissary អានេះអគិសនីកម្ពុជា Western ភ្នំពេញ Cambodia Tiger សូទីឡុងកោ Sima United វិសាខាគឺវងសុកសានជ័យហើយ
ឲ្យមានក្រុមកម្ពុជាយើងនៅក្នុងនេះក្នុង AC នេះនេះក្រុមកម្ពុជាយើងហើយទី2គឺខ្ញុំបានបង្ហាញ kit kit ហ្នឹងអាស៊ីអឺរ៉ុបនេះ kit kit អាស៊ីអឺរ៉ុបអឺរ៉ុបថ្មីហើយខ្ញុំនៅបង្ហាញតែ kit ណាដែលថ្មីថ្មីដែលខ្ញុំបាន add ចូលអឺក្រោមដូចជាអត់មានដែរទេហើយអានេះដូចជាខិតចាស់ដែរអានេះអាខិតចាស់ដែរហើយដូចជាបង្កេតក៏ខិតថ្មីដែរកាអៅថ្មីដែរជាខិតអូននិយាយខ្មែរនឹងហើយកាអៅថ្មីនេះនឹងហើយស្វាយរៀងហើយបន្តមកអឺវាមានច្រើនទៀតវាមានវីសាខាអញ្ចឹងដែរហើយអឺចំពោះខិតចំពោះឯកសណ្ឋានតឡាកហ្នឹងគឺអឺខ្ញុំយកពីអឺប៉ៃហ្វ័រខ្មែរហើយខ្ញុំធ្វើបានខិតមួយចំនួនដែរដែលអត់មានដូចក្រុមវីសាខាខ្ញុំបានធ្វើមកអាវដែរហើយក្រុមមួយទៀតដូចជាក្រុមអីទៀតខ្ញុំផ្លេចតែធ្វើរឿងយូរហើយដែរហ្នឹងហើយបន្តមកគឺខ្ញុំនៅបង្ហាញមុខកលាករឲ្យអ្នកទាំងអស់គ្នាឃើញយើងកំតន់ចូលទៅកាន់ខេមរាយើងចូលទៅកាន់លីករបស់យើងសិនអឺយកនិយាយនេះជាមួយនឹងមុខចាស់ខ្ញុំអត់និយាយទេដូចអ៊ំសរីរត់អីនេះវាចាស់តែអញ្ចឹងគឺខ្ញុំអត់និយាយទេជាបង្កេតធ្វើបានមួយចំនួនអឺខុនមើលវាចាស់ដែរស៊ូយ៉ាទីថ្មីម៉ៃខុនច័ន្ទវឌ្ឍនាការអឺគីមមក្រាលីវហិតហ្នឹងហើយហើយដូចជាអស់ហើយហើយស្វាយរៀង IC វាមានអឺយ៉ា5នេះអាដាមតាំងពិត5នេះអាដាមគឺចេញពីក្រុមស្វ័យរៀងអេស៊ីហើយបើតែគាត់ថាខ្ញុំអត់ចង់ដាក់ខ្ញុំអត់ដឹងថាដាក់គាត់ទៅក្រុមណាបើថាក្រុមនៅប្រទេសម៉ាឡេស៊ីវាអត់មានក្រុមហ្នឹងអញ្ចឹងបាត់ខ្ញុំបញ្ជូនគាត់ទៅអត់ការនេះយើងឥឡូវយើងຕົកនឹងសិនទៅបើសិនជាអ្នកខ្ញុំអត់ចង់លេខគឺអ្នកនេះមិនបាច់ដាក់គាត់ចូលលេងទេហើយនេះគឺនេស្ទីរ៉តហើយ90ដុល្លារហើយបលិនអាយ៉ាដូចអស់ហើយនៅអស់ហើយមកនៅនេះមានម៉ាត់ណរ៉ុនម៉ាត់ណរ៉ុននៅគីសនីកម្ពុជាគេមកពី Tiger ដូចជាមានក្រុមជំនួយជាតិយើងដែរអត់ដែរហើយគឺវីសាខាមានដូចជា
ៅសុកសិលារូបសំអឿនកៅសុកផេងសុកសវណ្ណហើយយើងទៅមើលកលាករនៅអាស៊ីយើងនៅអាស៊ីយើងនៅជំនឿជាតិរបស់យើងសូយ៉ាទីហុងផេងអេសធីរ៉តសុកសវណ្ណរស់សំមឿនសុកសួនណាកែវសុកផេងស៊ីនកាក្តាគឺអត់ទាន់មានទេខូនលបរវីឈិងម៉េងក៏អត់ទាន់មានដែរ5លីកដំអ៊ុំសេរីរ៉តកែវសុកសិលាហុយផលិនណុកដុល្លារសុយវិសាច្រឹងពរ៉តចង់រត់ខ្ញុំធ្វើប្រហែលដងគឺបាយស្លោចទាំងអស់ខ្ញុំអត់ដឹងថាមានជម្រើសអីដែលធ្វើឲ្យស្អាតជាងនេះទេច័ន្ទវតនាការធរីច័ន្ទថាប៊ីនម៉ាត់ណរុនសុកសំណាក៏អត់ជំនួយកណ្ដាលក៏អត់និយាយទៅគឺកីឡាករជម្រើសជាតិកម្ពុជាអញ្ចឹងគឺអត់ចំនួន1 2 3 4 5គឺនៅ5នាក់ទៀតដែលសារខ្ញុំរកមកគាត់អត់បានអញ្ចឹងឲ្យមិនធួអត់កើតណាអូខេអ្នកនរអរគ្នាដែលបានទស្សនាវីដេអូនេះហើយខ្ញុំសង្ឃឹមថាអ្នកនរអរគ្នាគាំទ្រវីដេអូខ្ញុំហើយដោយលើកទឹកចិត្តខ្ញុំនៅគ្រាន់តែអ្នកនរអរគ្នាចុច like វីដេអូខ្ញុំអ្នកមួយមកគឺខ្ញុំនឹងមានកម្លាំងចិត្តធ្វើទៅមុខទៀតហើយខ្ញុំក៏សូមអរគុណអ្នកនរអរគ្នាដែលបានតែងតែគាំទ្រខ្ញុំអរគុណប្រូប្រូទាំងអស់គ្នាដែលគាំទ្រខ្ញុំរហូតមកចឹងអូខេខ្ញុំមានតែប៉ុណ្្នឹងទេអូខេ Bye bye see you next time